កម្ពុជាបានរកឃើញករណីវិជ្ជមានកូវីដ-19ចំនួន64នាក់ថែមទៀតខណៈករណីពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍២កុម្ភៈបានរីករាលដាលទៅដល់ខេត្តសៀមរាប ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃពុធទី9ខែមីនាឆ្នាំ2021នេះបានប្រកាសពីការរកឃើញអ្នកកើតជំងឺកូវីដ-19ចំនួន64នាក់ថែមទៀតដែលពាក់ព័ន្ធទៅនឹងករណីសហគមន៍20កុម្ភៈសរុបមកទួលនឹងពេលនេះករណីកូវីដ-19នៅកម្ពុជាបានឡើងដល់1126នាក់ដោយ6រួចដល់3នាក់គឺជាករណីដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលបានរីករាលដាលចេញពីរាជធានីភ្នំពេញទៅដល់ខេត្តកណ្ដាលខេត្តព្រះសីហនុ បន្តដល់ខេត្តស្វាយរៀងខេត្តកោះកុងខេត្តព្រៃវែងខេត្កំពង់ធំខេត្តកំពង់ចាមហើយក៏បានបន្តដល់ខេត្តសៀមរាបទៀតផងករណីហកសបុនអ្នកនេះគឺជាករណីឆ្លងប្រចាំថ្ងៃដល់ច្រើនបំផុតដោយកាលពីថ្ងៃទី23ខែកុម្ភៈឆ្នាំ2021ដែរនៅក្នុងចំណោមករណីទាំង64នាក់មាន30ករណីនៅកណ្ដាល21ករណីនៅភ្នំពេញ5ករណីនៅព្រៃវែង2ករណីនៅខេត្តព្រះសីហនុ នឹងមួយករណីនៅខេត្តសៀមរាបនៅខេត្តកណ្ដាលដែលមានរាល់ទៅ30ករណីអ្នកជំងឺគឺជាជនជាតិខ្មែរនិងជនជាតិចិនដោយភាគច្រើនមានអាសយដ្ឋាននៅឃុំពេមអុកញ៉ាអងឃុំអរិយខ្សាត់ស្រុកល្វាឯមនិងនៅភូមិជ្រៃធំឃុំសំពៅពូនស្រុកកោះធំ26ករណីនៅរាជធានីភ្នំពេញមានអ្នកជំងឺជាជនជាតិចិនជនជាតិខ្មែរនិងជនជាតិវៀតណាមដោយភាគច្រើនមានអាសយដ្ឋាននៅសង្កាត់អូឡាំពិក ខណ្ឌបឹងកេងកងសង្កាត់កោកឃ្លាំងខណ្ឌសានសុកនិងបណ្ដាសង្កាត់ជាច្រើនទៀតរីឯ5ករណីទៀតគឺនៅខេត្តព្រៃវែងសតិស្ថិតនៅក្នុងស្រុកពីមដែលមានខ្មែរ4នាក់និងវៀតណាម1នាក់2នាក់នៅខេត្តព្រះសីហនុគឺជាជនជាតិចិនរីឯករណីសហគមន៍ដំបងនៅខេត្តសៀមរាបគឺជាស្ត្រីអាយុ32ឆ្នាំនៅភូមិព្រៃវែងឃុំសំរោងជាស្រុកពួក ជាមួយគ្នានេះក្រសួងក៏បានប្រកាសពីករណីជាសះស្បើយចំនួន11នាក់ដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដោយនៅក្នុងនោះមានចិន8នាក់វៀតណាម2នាក់និងខ្មែរ1នាក់សូមបញ្ជាក់ថាមកទល់នឹងពេលបច្ចុប្បន្ននេះកម្ពុជាមានអ្នកឆ្លងជំងឺកូវីដ-19ចំនួន1126នាក់ហើយនៅក្នុងនោះ642ដល់3ករណីគឺជាករណីដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈរីឯអ្នកជាសះស្បើយមានចំនួន